បុគ្គលិកអគ្គិសនីខេត្តស្ទឹងត្រែងម្នាក់បានឆក់ខ្សែភ្លើងសង្ស័យមិនរស់បុគ្គលិកអគ្គិសនីម្នាក់រងការឆក់ខ្សែភ្លើងមិនដឹងស្លាប់រស់ខណៈពេលឡើងតខ្សែភ្លើងនៅលើបង្គោលត្រូវដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 14:30 នាទីរសៀលថ្ងៃទី16ខែឧសភាឆ្នាំ2023នៅចំណុចបង្គោលអគ្គិសនីលេខ P234-204 នៅត្រង់ទួលរៃភូមិវាលដែងឃុំអន្លង់ជ្រៃស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះហ៊ូយ៉ាភេប្រុសអាយុប្រហែល25ឆ្នាំមុខរបរបុគ្គលិកអគ្គិសនីស្ទឹងត្រែងត្រូវបានឆ្លងចរន្តអគ្គិសនីឆក់ស្ដុកស្ដឹងនៅលើបង្គោលភ្លើងមិនដឹងស្លាប់រស់នៅខណៈពេលឡើងលើបង្គោលអគ្គិសនីលេខ P234-204 នៅផ្លូវជាតិលេខ9ធ្វើការតខ្សែភ្លើងសមត្ថកិច្ចបានបញ្ជាក់ថាបន្ទាប់មកមានបុគ្គលិកអគ្គិសនីជាច្រើនអ្នកបានឡើងទៅយកជនរងគ្រោះពីលើបង្គោលអគ្គិសនីដោយដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តស្ទឹងត្រែងសូមបញ្ជាក់ផងដែរថាក្រោយពីដឹកយកជនរងគ្រោះទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះជនរងគ្រោះបាននោះទេព្រោះបានស្លាប់បាត់បង់ជីវិតទៅហើយ